បងប្អូនទស្សនាវីដេអូនេះsubscribe និង like ម្នាក់មួយផង see you ផងបាទសូមអរគុណពីងត្រុំ500ដើមតាមពេលឡើយអាបាក់ក្បែកអាប្រូបាទទៅទៅបានទៅត្រើន50យើងគាត់ដល់ដើមផងដែរតែញឿនឡើងឡាយតែមានលុយនឹងបានវាជ្រូកមកតងានេះអើយបើទីចង់ê văn đam tí thôi tí nghe thông người cái vô tôi đặt la rin cho chao dương la rin bên sao bên khmau bên tên này chỉ sao đây chỉ khmau nó nát bạn bên khmau cái xe sao ở đâm sao cùng con đại nhùm cùng nên ta hiền mình tháo bao quên anh ơi xong năm mình xong mình rồi thì đảm bảo đã đạt thay thiệt lý làm sao trong ca tổng Oh,
ចាមិនទេបាទរួចរួចត្រាប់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 អត់រត់ទេអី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 មិនមានណារុញហ្នឹងអើតាយអូយអូខេណែអូខេអូខេលឿនតិចហ៎អេមកណែខាងនោះមែនអូរុញទៅជឿមកតិចមកតិចមកតិចហើយបានទៅបោះទៅបាត់កៅបានយើងជឿនេះកាត់អានេះពីនេះខាងខាងតាមហ៊ុនប្រហែលគុញអានេះទៅប៉ុណ្ណាទេទេអត់ទេបាត់ទេទេរុញហ្នឹងទេតាមហ៊ុនណាទៅត្រាវិញទៅនោះទៅបងទៅបងទៅឲ្យជួយរុញទៅបងទៅបងទៅឲ្យអានអូនឹងបោះគឺក៏ទៅហូរវារបស់កាន់ជើងខ្ញុំនេះអើឡាស្រីក្រោយនេះនេះតែមានតែជប់កាន់ជាងគីលេងលេងដាក់លឿនតែដើម្បីអត់មានតែក្រោមកហើយណោអូអូគេដាក់ដាក់ក្រោមពេកដាក់មុខលើលើដាក់មុខខ្លាំងនេះចាប់លើពាកតមាវអរមុំចាំងនេះអត់មានបាទគ្រូនេះស្រាច់តែអត់លែងដៃនឹងសាប៊ូអត់ផងនឹងបាត់ផងបាត់ហើយនេះទៀតយកកោលនេះបាក់ជាងដល់ប្រកទីហើយបងនេះឯងបងស្លាជាអើយយ៉ាយ៉ាអូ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 យ៉ាអាយជាផតពីជំងឺកូរ៉ូណាកូវីដឲ្យឆ្លងតែជាមទៅបានហើយអើយអូកូវីដនឹងទៅបានហើយកូវីដឲ្យនៅតែជាមួយគូកែបានហើយជើងព្រីមមានជើងមិត្តជើងត្រង់ហើយហើយអាចជើង
បានមើលទេតែបានត្រូវមានតែទៅជិះទៅអូអត់ទៀតនេះមកអាក់លេចយកត្រូវគេណៃខាងលេចអត់ទេតែមកជិះតែមកជិះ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 ត្រូវរកលេចហេតែតាមមកជិះជិះមកគូអហើយណាណាលេចអត់ឡើងមើលឡាននឹងម៉ូតូណាណាតែណាស់ក៏ខោប្រមាណផងទាំងថាពីសមឺគូអស់ហើយតែអត់ត្រូវតែគូទៅអេអេអត់ឡានទៅហើយទៅទៀតទៀតមកដល់ហើយទៀតទៀតមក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 ទៀតទៀតគេគេមើលមើលគេគេមើលគេគេតែកាមេរ៉ាមែនតែបាននេះអាលេអស់តែមកខាងនេះតែតែមកមកឡាយតែមកឡាយតែអូយគេគេហួរណាហួរហើយអូអូអូខេអូខេអូខេត្រេតត្រង់ហ្នឹងគេគេដាក់ទៅមិនទេចុះចុះចុះគេហួរឯងបើរួចទេតែសារមកលេសិនមកគេទៅអូตบអូមកទៀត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 អារ៉ាណាយកទីខ្លួនឡើងហិអាប់ខ្លួនតោះទៅអេធម្មតូទៀតទៀតទៀតលឺលឺតាជិះលឺតាជិះលឺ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 ផាត់បានទៅក្រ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 ណាទូលណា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 
្រោចក្រោតក្នុងអាព្រិចអើថតថតអត់គ្នាថតមីថតខ្ញុំអ្នកថតអត់នោះខ្ញុំក៏បានដែរឡើងឡើងមីឡានថតអើយសិនគ្រូគ្រូណែចុះចុះមកក្រោមសិនគ្រូចុះមកក្រោមសិនអេឈូស្នែងក្បៃអោចូលស្នែងក្បៃចាញ់ចេញមកនេះមួយទៀតឲ្យស្មើគ្នាស្អាតបន្តិចអាឌីឯងបែមុខមកចំកណ្ដាលពីរនេះពិឆេតអាឌីកណ្ដាលអឺបែមុខមកនេះអោ1 2 5 6 7ប្លែកហូចាំតឲ្យប្រាក់មកបានអើយវីដេអូក៏មានដែរចាំតែមើលទៅ YouTube Facebook 1 2 3អេហូផងគេណាធ្វើបន្ទានហ្នឹងគេណាណាអត់មានផឹកស្រាទេអត់មានផឹកស្រាសុខសบายមែនน้องសុខមេបានដូចជាបន្ទិលបានដើមគូនណាដើមគូនអើចាំលោកគ្រូគេបានសុខសบายមានជ័យមានលាភមែនគេអូសុខតែមានលាភមែនគេគោពោះមែនអងអូសុភាអូសុភាលោកគ្រូមានអារម្មណ៍យ៉ាងណាទូហេព្រះគេបាទព្រះស្រីវនេះគូស្រីវអាស្រីវរមានច្រើនយ៉ាងណាចែលើគីពុះសុភាណែញ៉ៃណែមើលកាមេរ៉ាសុំមើលកាមេរ៉ាទៅបាក់ពើគៀងអាពើអានេះឡើងហេសុភាអើយអើយបាយតាតាច់តែស្រីវសុភាតាមើលហើយមូគូនីណានណែហើយបែរតាស្លេណាពីហើយអូសាយតាវិយប់ម៉ានកាយឡើងស្រីវតែញ៉ៃមានណាមានអារម្មណ៍យ៉ាងណាណែយើងទូសង្ហេព្រះមានអារម្មណ៍ថាសុបាយចិត្តសบายយ៉ាងម៉េចទៀតតែបានព្រះតែបានព្រះមកជួយថែរក្សាសាលារៀនយើងទេថែរក្សាសាលារៀននោះថែរក្សាតងយើងផងហើយតាមគ្រូនៅសាលារៀនសាសនាទាំងអស់ថាគេមានជននៅណែនៅទាំងនៅស្រុកនេះទាំងអស់ក៏សុខសบายតែមានលៀវក៏ឆាប់មានលៀវទាំងអស់មានអាជើងពូនជើងពីក៏ឆាប់មានម៉េចស្ថត់ថ្ងៃអញណាក្ដីអឺអញណាស្វែងគេជាងគេមកអឺសម្រាប់ខ្ញុំវិញនិយាយកាយវិការអ៊ូមើលមើលតូមើលវិភាគរបស់ព្រះអង្គជញ្ជូនព្រះអង្គមកនេះមិនមែនជាការងារស្រួលទេបើថាទុំវាព្រឹករហូតឥឡូវវាព្រឹកយើងទៅប្រហែលជាម៉ោង7ឥឡូវយើងគិតមើលម៉ោងម៉ោង1ហើយតោះសុខណាស់តោះសុខណាស់ខែនេះក្តៅហងកម្ដៅ40ជាងហ្នឹងកូរ៉ូណាបានមកពីអីមុនមកពីឡានវាខូចទៅអឺមិនទេឡានខូចអត់បានទៅដឹកទៅរឹមនឹងគេរួចរៀបរួចមកម៉ានេះមក1មក1គាត់ទៅរឹមនឹងបានចាញ់មកដូច្នេះហើយលោកគ្រូអ្នកគ្រូទាំងអស់គ្នាគឺសុទ្ធតែអូយកម្លាំងកាយកម្លាំងចិត្តទៅធ្វើការទាំងអស់គ្នាអត់មានអ្នកណារីរែកទេបាទសូមប្រពុតបាទជួយថែរក្សាលោកគ្រូអ្នកគ្រូនិងសាសានិស្សិតនៅក្នុងវិទ្យាល័យហ៊ុនសែនទាំងអស់គ្នាឲ្យបានសេចក្តីសុខសេចក្តីចម្រើនរីចម្រើនគ្រប់វិស័យទាំងអស់គ្នាសាធុសាឆ្នាំ2020នេះសូមឲ្យជំងឺកូវីដកូវីដកូស្អីក៏ដោយជាឆ្ងាយកុំឲ្យមកទីនេះសោះតាមកទីនេះដឹងតែឆេះឲ្យពីព្រោះកម្ដៅវាឡើងសែជាងហើយបាទសូមអរគុណច្រើនកុំភ្លេចចុច Subscribe បាទបងប្អូនទស្សនាវីដេអូនេះSubscribe និង Like ម្នាក់មួយផងSee you ផងបាទសូមអរគុណ
អត់ចូលពូហើយណាម្ចាស់ណាម្ចាស់អេបើចូលទៀតលឿនគេណាចូលជីតតិចអត់ថតនេះទីហ្នឹងអូថតហាប់និយាយផងនិយាយផងវីដេអូហ្នឹងអើវីដេអូនេះបាយអាសូបងមានសេចក្តីសេចក្តីសុខសេចក្តីចម្រើនបាទ12យកធំបាទទាំងអស់គ្នាយកទៅជិះទៅដាក់ខ្លែមកមើលយុទ្ធនានេះចាក់ស្រីនេះតែសូមបងប្រកបការងារអនឡាញក៏ដោយកសិកម្មសម្រេចជោគជ័យជាងនេះចូលលីចូលលីចូលច្រើនដងហេហេហេចូលណាមកទីអឺមានសាច់ហើយមែនទេមានសាច់ហើយឥឡូវអ្នកណាអូធំតិចអូធំមកអេខានេះទេញីនេះទឹកខានេះទឹកនេះអាចយកតាទៀតតែធំមកបងទៀតដល់ទៅនេះមិនសមតមួយបងអើយអើយលពីលបងទេយកទៅមួយតែគ្រប់Alo ឧទាហរណ៍ថាបើខ្ញុំមកសុំថ្ងៃក្រោយទៀតបើខ្ញុំសែឡើងមកទៀតអីមិនស្អីទេមួយសិនលើក្រោយតែលោកអីក៏ឲ្យភ្លក់តើនេះក៏ឲ្យភ្លក់តាមើលតែលោកនេះក៏ឲ្យគេពេញស្លាយលើនេះលើអញ្ជើញក៏បានប៉ុន្តែខែនេះយើងមកធ្វើបនត្រូវតែខ្ញុំឲ្យយកលុយយកកាក់សោះអូត្រូវនឹងព្រះពីព្រះអង្គមិនពីអូត្រូវហើយនេះព្រៀងនេះពីព្រះអង្គបានមៀបានផលណាលក់អនឡាញក៏ដាច់មិនក៏កើតបង្គាក៏កើតអានេះមកសុំក៏ដាច់អើយមកក៏ច្រើនអានេះមកសុំឲ្យតិចតោះយើងបានហើយចុះព្រះពុទ្ធត្រង់ណាទេទៅតាមក្រោយទៅមកអាសាច់ស៊ីសាច់ជាហានេះហៅថាម៉ាំងសាសីសាច់ណៃទីសាច់ជាហាយើងកាត់ពីផ្លេចអស់ពីធ្លាប់ក្រោយបាទបងប្អូនទស្សនាវីដេអូនេះSubscribe និង Like ម្នាក់មួយផងSee you ផងបាទសូមអរគុណ